បរិច្ឆេទទី7សមុជយៈសង្ឃៈដែលយើងនឹងសិក្សានៅក្នុងមិសកៈសង្ឃៈដោយឥន្ទ្រី22ដែលលើកយកផងដែលមានឈ្មោះថាឥន្ទ្រីយកមកសិក្សាពីប្រន់នៅក្នុងបរមត្ថធម៌ទាំង4ប្រការនេះមានលើកយកផងដែលជាបរមត្ថធម៌ពុខ្លះដែលមានសភាពជាឥន្ទ្រីយកមកសិក្សាជាបន្តដោយព្រះអនុរុទ្ធាចារ្យបានបែងចែកលើកយកនៅបរមត្ថធម៌ទាំងនោះមកសម្ដែងដើម្បីបង្ហាញឲ្យឃើញថាព្រះមានប្រភពត្រង់ត្រាស់ហៅបរមត្ថធម៌មានរូបខ្លះមានចេតសិកខ្លះមានចិត្តខ្លះដោយសភាពជាឥន្ទ្រីឥឡូវយើងក៏បានសិក្សាមកដល់បញ្ញិន្ទ្រីបាទបញ្ញិន្ទ្រីគឺសភាពជាធំនៅក្នុងការដឹងយើងមើលអង្គធរបរមត្ថនៅក្នុងទំព័រទី77ណាបងណាចាលោកគ្រូដែលបញ្ញិន្ទ្រីនេះជាអ្នកគ្រប់គ្រងជាធំជាប្រធាននៅក្នុងការដឹងនៅសភាវៈធរតាមសេចក្តីពិតពាក្យថាការដឹងនៅសភាវៈធរនេះតាមសេចក្តីពិតនេះព្រះអដ្ឋកថាអដ្ឋសាលានីលោកសំដាយនៅក្នុងឥន្ទ្រិយរាសេលោកបានលើកឡើងដោយអត្ថន័យជាចិត្តតាមប្រការដែលមានសំដាយនៅក្នុងអដ្ឋកថាជាដើមក៏លោកបាននាំយកមកសំដាយទុកនៅក្នុងទីនេះដោយលើកយកសភាពដឹងសភាពដឹងនេះគឺការដឹងច្បាស់គឺការដឹងដោយប្រការផ្សេងផ្សេងដែលលោកសំដែងវចនថាថាបជានេតិតិបញ្ញាបជានេតិបញ្ញានេះបជានេតិតិបញ្ញានេះមកអំពីបកនេះប្រែថាប្រការផ្សេងផ្សេងឬក៏លោកសំដែងថាបការេណជានេតិតិបញ្ញាក៏បានប៉ុន្តែព្រះអដ្ឋកថាលោកបានលើកសម្ដែងឡើងដោយជារូបកិរិយាថាបជានេតិបជានេតិនេះដោយបកសម្ពនៅខាងដើមគឺលោកសម្ដៅយកការដឹងដោយប្រការផ្សេងផ្សេងការដឹងដោយប្រការផ្សេងផ្សេងនេះលោកបានធ្វើជាបទបច្ឆាសូទុកថាកੰងបជានេតិដឹងដោយប្រការផ្សេងផ្សេងហ្នឹងដោយម្ដេចតើលោកបានសម្ដែងសេចក្តីថាជាវិសជ្ជនាទុកគឺអីទាំងប
ុក្ខន្តិអតិនេនយេនអរិយសច្ចានិគឺការដឹងនៅអរិយសច្ចៈដោយសភាពថានេះជាទុក្ខនេះជាហេតុនាំឲ្យកើតទុក្ខនេះជាហេតុនាំទៅកាន់ទីរំលត់ទុក្ខនេះជាទីរំលត់ទុក្ខជាដើមនេះគឺជាសភាពរបស់បញ្ញាដែលព្រះអធិកថាលោកបានសម្ដែងសេចក្តីនេះចំណាយនៅក្នុងដីកាអភិធម្មថសង្គហៈលោកបានសម្ដែងសភាពរបស់បញ្ញាគឺបញ្ញាដែលជាអ្នកគ្រប់គ្រងនៅសម្បយុត្តធម៌បញ្ញាដែលជាអ្នកគ្រប់គ្រងនៅសម្បយុត្តធម៌ទាំងឡាយឲ្យប្រព្រឹត្តទៅនៅក្នុងការដឹងច្បាស់នៅសភាវៈធម៌ដោយលោកលើកឡើងនៅក្នុងបញ្ញានេះគឺជាគ្រឿងដឹងច្បាស់ដឹងប្រកបនៅសភាវៈធម៌ទាំងឡាយបានន័យថាសភាវៈធម៌ទាំងឡាយមានអារម្មណ៍ទាំងឡាយដែលកំពុងប្រកបនោះបញ្ញាដែលបានដឹងនោះគឺមិនវង្វេងនៅក្នុងកិច្ចរបស់សភាវៈធម៌ហ្នឹងពីព្រោះប្រព្រឹត្តទៅដោយមិនមានធម៌ដតីណាមួយអាចគ្រប់សង្កត់បានអញ្ចឹងទើបលើកយកបញ្ញានេះឯងថាជាឥន្ទ្រីបាទជាឥន្ទ្រីពីព្រោះនៅក្នុងការដឹងច្បាស់នៅសភាពពិតរបស់សភាវៈធម៌នេះមិនមានធម៌ដតីណាក្រៅអំពីបញ្ញាដែលជាអ្នកដឹងច្បាស់នៅសភាពពិតរបស់សភាវៈធម៌និងមិនវង្វេងនៅក្នុងកិច្ចរបស់សភាវៈធម៌នោះដូច្នេះលោកទៅសម្ដែងថាបញ្ញានេះឯងជាបញ្ញន្តិយៈនៅក្នុងការដឹងលក្ខណៈពិតរបស់សភាវៈធម៌ដែលលោកបានលើកឡើងនៅក្នុងដីកានេះលោកបានសម្ដែងតាក់ទងដល់ការដឹងច្បាស់ការដឹងច្បាស់ចំពោះរបស់បញ្ញានេះគឺថាជាធំជាប្រធាននៃសម្បយុត្តធម៌ទាំងឡាយបាទជាធម៌ជាប្រធាននៃសម្បយុត្តធម៌ទាំងឡាយពីព្រោះលោកសម្ដែងថាបញ្ញាអសមោហៈកិច្ចេសម្បយុត្តធម្មានាំងឥសរោហោតិថាបញ្ញានេះជាសភាវៈដែលជាធម៌ជាងសម្បយុត្តធម៌ទាំងឡាយក្នុងកិច្ចដែលមិនវង្វេងបាទគឺមិនវង្វេងនៅក្នុងអារម្មណ៍ទាំងឡាយហ្នឹងអញ្ចឹងបញ្ញានេះឯងទៅលោកថាជាអិន្ទ្រីលោកលើកឡើងថាជាអិន្ទ្រីពីព្រោះសភាពជាធំជាងសម្បយុត្តធម៌ទាំងឡាយនៅក្នុងការដែលដឹងច្បាស់នៅក្នុងកិច្ចគឺមិនវង្វេងនៅក្នុងកិច្ចពេលដែលប្រកបចំពោះសភាវៈធម៌ហ្នឹងប្រព្រឹត្តទៅហើយលោកបានសម្ដែងលក្ខណៈប្រព្រឹត្តទៅលោកសម្ដែងថាអនញ្ញាភិភវនិយភាវេនៈបវត្តណោគឺថាដោយការប្រព្រឹត្តទៅប
ព្រោះតែសភាពដែលគ្របសង្កត់ដោយការមិនវងវងវែងបាទអញ្ចឹងការដែលដឹងនៅលក្ខណៈរបស់សភាវធរតាមសេចក្តីពិតបានរបស់បញ្ញានេះគឺថាសភាវធរដតីដែលកើតរួមដូចជាភាសវេទនាសញ្ញាចេតនាឯកកតាជាដើមដែលកើតរួមជាមួយនឹងបញ្ញានឹងគឺថារមែងប្រព្រឹត្តទៅតាមអំណាចរបស់បញ្ញាបានន័យថាសម្បយុត្តធម៌ទាំងឡាយមានសោភណៈសាធារណៈចេតសិកអីជាដើមដែលកើតជាមួយបញ្ញានឹងគឺប្រព្រឹត្តទៅតាមអំណាចរបស់បញ្ញាសភាវធម៌ទាំងឡាយដតីมันអាចធ្វើជាប្រធាននៅក្នុងការដឹងច្បាស់នៅលក្ខណៈរបស់សភាវធម៌បានអញ្ចឹងតើបលើកបញ្ញាដែលជាអ្នកដឹងច្បាស់ជាងសម្បយុត្តធម៌ទាំងឡាយនៅលក្ខណៈរបស់សភាវធម៌ហ្នឹងថាបញ្ញានោះឯងជាឥន្ទ្រីបាទជាឥន្ទ្រីអញ្ចឹងដោយសភាពនៃការប្រព្រឹត្តទៅហ្នឹងมันមានធម៌ដតីណាអាចគ្រប់សង្កត់បានដោយជាបថវីធាតបថវីធាតដែលមាននៅក្នុងថ្មសភាពរឹងរបស់បថវីធាតដែលបង្ហាញនៅលក្ខណៈរឹងរបស់បថវីធាតអញ្ចឹងគឺថាថ្មមានសភាពរឹងរបស់បថវីធាតនឹងច្រើនជាងធាតដតីអញ្ចឹងនៅក្នុងថ្មក៏មានធាតដតីដែរដូចជាតេជោធាតដូចជាអបោធាតដូចជាវាយោធាតហើយនឹងរូបដតីទៀតដែលមានប្រកបនៅក្នុងថ្មហ្នឹងក៏មានច្រើនដែរប៉ុន្តែការសម្ដែងនៅលក្ខណៈរឹងរបស់បថវីធាតក្នុងផ្ទាំងថ្មហ្នឹងគឺបថវីធាតសម្ដែងប្រកបច្បាស់ជាងគេអញ្ចឹងបញ្ញាក៏ដូចគ្នាបាទក៏ដូចគ្នាគឺថាបញ្ញាដែលកើតរួមជាមួយនឹងសម្បយុត្តធម៌ដតីសម្បយុត្តធម៌ដតីក៏មិនអាចដើម្បីនឹងដឹងច្បាស់នៅលក្ខណៈរបស់សភាវៈធរឬក៏លក្ខណៈសភាវៈរបស់អារម្មណ៍បានដែរហើយប្រកាសច្បាស់ដោយបញ្ញាបានដែរអញ្ចឹងបញ្ញានេះគឺជាអ្នកដឹងនៅលក្ខណៈដឹងនៅសភាវៈទាំងពួងតាមសេចក្តីពិតបានជាងសម្បយុត្តធម៌ដតីដែលកើតរួមជាមួយដូច្នេះបញ្ញានេះឯងតើបលោកលើកជាសភាពជាឥន្ទ្រីដូចជាបថវីធាតដែលសម្ដែងនៅលក្ខណៈប្រកបរបស់ខ្លួនគឺលក្ខណៈរឹងរបស់ខ្លួនដែលមាននៅក្នុងផ្ទាំងថ្មអញ្ចឹងសូម្បីតែរូបដតីដែលកើតនោះក៏មានដែរក៏ប៉ុន្តែលក្ខណៈរបស់បថវីប្រកបច្បាស់ជាងគេយ៉ាងណាមិញបញ្ញាជាមួយនឹងសម្បយុត្តធម៌ដតីក៏ដូចគ្នាគឺបញ្ញាអាចគ្រប់សង្កត់សភាវៈធម៌ដតីដែលកើតរួមជាមួយនឹងខ្លួននឹងដើម្បីប្រព្រឹត្តទៅនៅក្នុងការដឹងច្បាស់នៅសភាវៈលក្ខណៈរបស់អារម្មណ៍ដែលកំពុងប្រកបបានបាទអញ្ចឹងដូច្នេះតើបលោកលោកថាបញ្ញានេះឯងជាបញ្ញិន្ទ្រិយៈបាទបញ្ញិន្ទ្រិយៈមួយទៀតបញ្ញានេះឯងក៏លោកលោកថាជាអនញ្ញតញ្ញាតញ្ញាសាមិតិន្ទ្រីក្នុងច្បាប់ខ្លះសរសេរជាមៃតន្ត្រីទៀតបាទខ្ញុំសរសេររូបមួយទៀតជូនអញ្ញាអនញ្ញាតអនញ្ញាតញ្ញាតញ្ញាសាមៃ
ិន្ទ្រីបាទដោយលោកធ្វើអតែងអីនៅកន្លែងលើអសមួរហ្នឹងឲ្យទៅជាស្រឹកអីបាទអញ្ចឹងត្រង់នេះក៏ជាឈ្មោះរបស់បញ្ញាចេតសិកដែរក៏ប៉ុន្តែបញ្ញាចេតសិកនោះឯងសម្បយុទ្ធជាមួយនឹងបឋមមគ្គណាចឹងនៅក្នុងទីនេះគឺសំដៅយកបញ្ញាដែលជាបញ្ញាថ្នាក់មគ្គប៉ុន្តែយកបញ្ញានៅក្នុងបឋមមគ្គបញ្ញាដែលប្រព្រឹត្តទៅនៅក្នុងបឋមមគ្គនេះឯងឬក៏យើងហៅថាសោតាបត្តិមគ្គនេះឯងដែលជាអ្នកគ្រប់គ្រងដែលជាអ្នកដឹងដែលជាប្រធានជាងសម្បយុត្តធម៌ទាំងឡាយនៅក្នុងការដឹងនៅអរិយសច្ចៈណាអរិយសច្ចៈដែលខ្លួនមិនធ្លាប់ដឹងដែលខ្លួនមិនធ្លាប់ដឹងពីមុនមកពីព្រោះមគ្គនេះគឺជាមគ្គដំបូងគឺជាមគ្គគឺជាបញ្ញាដែលកើតឡើងដំបូងឃើញអរិយសច្ចៈអញ្ចឹងពីមុនហ្នឹងមកគឺថាយើងមិនធ្លាប់បានដឹងមិនធ្លាប់បានឃើញមិនធ្លាប់បានប្រទល់មិនធ្លាប់បានជាក់ច្បាស់នៅក្នុងលក្ខណៈរបស់អរិយសច្ចៈក៏ប៉ុន្តែមគ្គដែលកើតឡើងដំបូងនេះគឺជាឈ្មោះរបស់បញ្ញាចេតសិកដែលសម្បយុត្តជាមួយនឹងលោកុត្តរចិត្តធ្វើនេតិជាអ្នកឃើញច្បាស់ធ្វើជានេតិជាអ្នកចាក់ធ្លុះនៅលក្ខណៈរបស់អរិយសច្ចៈដែលមិនធ្លាប់បានឮមិនធ្លាប់បានដឹងអំពីមុនមកអញ្ចឹងពាក្យថាអនញ្ញតៈនេះគឺយើងក៏បៃជ្រាបថាពាក្យថាអនញ្ញតៈប្រែថាធរដែលបុគ្គលមិនធ្លាប់បានដឹងបាទខ្ញុំកាត់ធរនឹងជាកាត់ពាក្យបាលីនឹងជាពីរមកពីដំបូងគឺពាក្យអនញ្ញតៈអនញ្ញតៈនេះគឺមកអំពីអ្នកនឹងអញ្ញតៈបាទប្រែថាមិនធ្លាប់បានដឹងអញ្ចឹងត្រង់នេះពាក្យថាអនញ្ញតៈគឺធរដែលមិនធ្លាប់បានដឹងបាទគឺថាធរហ្នឹងពីមុនមកយើងមិនធ្លាប់បានដឹងមិនធ្លាប់បានស្គាល់មិនធ្លាប់បានចាក់ធ្លុះគឺអរិយសច្ចៈហ្នឹងក៏ប៉ុន្តែពេលណាដែលសោតាបត្តិមគ្គចិត្តកើតឡើងបញ្ញាដែលឈ្មោះថាមគ្គត្រង់កន្លែងនោះគឺរមែងដឹងបាទបញ្ញាត្រង់កន្លែងនោះគឺរមែងដឹងអញ្ចឹងធរដែលយើងមិនធ្លាប់បានដឹងនៅក្នុងទីនេះគឺសំដៅយកអរិយសច្ចៈនិងនិព្វានបាទអរិយសច្ចៈនិងនិព្វាននេះពីកាលដែលពេលដែលមគ្គមិនទាន់កើតឡើងគឺមិនអាចដឹងមិនអាចចាក់ធ្លុះមិនអាចឃើញមិនអាចយល់ច្បាស់ឲ្យប្រកបនៅក្នុងសភាពរបស់អរិយសច្ចៈនិងនិព្វាននេះទេក៏ប៉ុន្តែពេលណាដែលមគ្គកើតឡើងពេលណាដែលមគ្គកើតឡើងអញ្ចឹងពេលដែលមគ្គកើតឡើងគឺកើតឡើងតាមលំដាប់គឺសោតាបត្តិមគ្គកើតជាលំដាប់ដំបូងអញ្ចឹងនៅក្នុងនេះមគ្គដែលកើតឡើងជាដំបូងនេះឯងតើបលោកលើកឡើងថាជាអនញ្ញតៈញាសាមៃតិន្ទ្រីព្រោះជាប្រធាននៅក្នុងការដឹងជាធំនៅក្នុងការដឹងនៅអរិយសច្ចៈនិងនិព្វានដែលមិនធ្លាប់បានដឹង
អញ្ចឹងពីព្រោះតែមានពាក្យថាអនញ្ញតៈនៅខាងដើមនេះគឺសំដៅយកធម៌ដែលមិនធ្លាប់បានដឹងបានដល់អរិយសច្ចៈនិងនិព្វានហើយបើបានភ្ជាប់ជាមួយនឹងសត្វណាភ្ជាប់ជាមួយនឹងសត្វថាអញ្ញាសាមិពេលដែលភ្ជាប់ចូលគ្នាមកយកពាក្យអនញ្ញតៈនេះជាមួយនឹងអញ្ញាសាមិមកទៅជាយកអញ្ចឹងពាក្យថាអញ្ញាសាមិគឺជាកិរិយាសព្ទបាទកិរិយាសព្ទពេលណាដែលកិរិយាសព្ទនេះដែលយើងឃើញថាប្រែថាអញដឹងខ្ញុំដឹងអាត្មាអញដឹងដឹងនៅអ្វីគឺដឹងនៅធម៌ដែលមិនធ្លាប់បានដឹងអំពីមុនបាទអញ្ចឹងធម៌ដែលមិនធ្លាប់បានដឹងអំពីមុនគឺអរិយសច្ចៈនិងព្រះនិព្វានអញ្ចឹងពេលដែលរួមរួមគ្នាទៅទៅជាអនញ្ញតសញ្ញាមិនេះប្រែថាអាត្មាអញដឹងខ្លួនអញដឹងនៅធម៌គឺអរិយសច្ចៈនិងនិព្វានបាទបានន័យថានិព្វាននិងអរិយសច្ចៈដែលមិនធ្លាប់ដឹងហ្នឹងឥឡូវនេះគឺអាត្មាអញដឹងខ្លួនអាត្មាអញដឹងអញ្ចឹងទើបលោកសំដែងពាក្យនេះឯងសំដៅយកសភាពជាឥន្ទ្រីអញ្ចឹងពេលតជាមួយនឹងសត្វឥន្ទ្រីកិរិយាសត្វធម្មតាมันអាចចូលគ្នាដោយត្រង់បានបាទអញ្ចឹងឥឡូវខ្ញុំញែកពាក្យនេះឲ្យអស់ឲ្យចេញមកក្រៅដើម្បីឲ្យឃើញពាក្យហ្នឹងបាទពីប្រត្រូវក្នុងភាសាបាលីកាលណាសត្វដែលជាកិរិយាយកមកធ្វើសមាសគឺលោកហាមលោកហាមអញ្ចឹងដើម្បីនឹងអាចធ្វើសមាសបានត្រូវមានសត្វដតីរៀងដូចជាក្នុងទីនេះយើងធ្លាប់បានឮពាក្យថាអេហេភិក្ខុជាដើមបាទអេហេភិក្ខុជាដើមគឺអេហេនេះជាកិរិយាសព្ទហើយភិក្ខុជានាមហើយសព្ទហ្នឹងជាសមាសអញ្ចឹងតើបលោកមានរឿងតអិតិសព្ទនៅត្រង់កណ្ដាលនេះបាទអញ្ចឹងដូចជាពាក្យអនញ្ញាហើយនឹងអញ្ញាសាមិហើយនឹងអិតិនិងអន្ត្រីក៏ដូចគ្នាក៏ប៉ុន្តែពាក្យភិក្ខុអេហេភិក្ខុលោកលុបអិតិចោលប៉ុន្តែនៅក្នុងអនញ្ញាតញ្ញាសាមិតន្ត្រីនេះគឺលោកអត់លុបអិតិសព្ទនេះដោយលោកទុកបដាលអញ្ចឹងតើសម្ដែងអត់នៅក្នុងទីនេះតើបលោកសម្ដែងសេចក្តីហ្នឹងដោយមានពាក្យអិតិសព្ទហ្នឹងនៅក្នុងហ្នឹងជាមួយផងអញ្ចឹងយើងឃើញថាអន្ត្រីដែលជាធំដែលជាប្រធាននៅក្នុងការដឹងធម៌ដែលខ្លួនមិនធ្លាប់ដឹងបានន័យថាគឺការដឹងនៅអរិយសច្ចៈនិងព្រះនិព្វានជាដំបូងបំផុតណាអញ្ចឹងការដឹងនៅអរិយសច្ចៈនិងព្រះនិព្វានជាដំបូងបំផុតគឺសោតាបត្តិមគ្គចិត្តនឹងឯងណា
ចឹងសោតាបតិមគ្គចិត្តគឺចិត្តដែលប្រកបជាមួយមគ្គបាទដែលប្រកបជាមួយមគ្គហើយកាត់ផ្ដាច់នៅសោតសោតនេះគឺសំដៅយកត្រសែរបស់ពុទ្ធជនបាទអញ្ចឹងដែលយើងបានសិក្សាមកហើយនៅក្នុងពាក្យសោតាបតិមគ្គដែលយើងសិក្សានៅក្នុងលោកពត្រៈចិត្តបរិឆេទមួយនោះក៏បានឧបមាអំពីរឿងពាក្យថាសោតនេះជាដើមក៏យើងបានធ្លាប់បានសិក្សាបានដឹងនៅក្នុងរឿងនឹងខ្លះខ្លះមកហើយអញ្ចឹងតាមធម្មតាបុត្រជនទាំងឡាយទោះបីជាបុគ្គលប្រភេទណាក៏ដោយក៏មិនអាចឃើញនៅអរិយសច្ចៈនៅព្រះនិព្វានដោយបញ្ញាបានដែរដោយបញ្ញាថ្នាក់មគ្គដែលកើតឡើងនឹងបានដែរគឺអាចដឹងបានថានេះជាទុក្ខនេះជាហេតុនាំឲ្យកើតទុក្ខបានតាមសតបញ្ញត្តិគឺបរិយត្តិប៉ុន្តែបុគ្គលដែលបានមគ្គដែលបានមគ្គហើយគឺឃើញច្បាស់ប្រកបដោយបញ្ញាអញ្ចឹងបញ្ញាដែលកើតឡើងឃើញអរិយសច្ចៈនិងព្រះនិព្វានជាដំបូងនោះឯងទើបលោកឲ្យឈ្មោះថាអនញ្ញតាសាមៃតិន្ទ្រីឬក៏សាមិតិន្ទ្រីដែលជាបញ្ញាកើតឡើងឃើញនៅព្រះនិព្វានជាដំបូងបាទឃើញនៅព្រះនិព្វានជាដំបូងបំផុតអញ្ចឹងមគ្គដតីដូចជាសកតិអនាគាមីអរហន្តជាដើមមគ្គទាំងអស់ខាងលើនេះគឺបានឃើញព្រះនិព្វានបន្តអំពីមគ្គខាងដើមឃើញហើយអញ្ចឹងបញ្ញានោះឯងឈ្មោះថាធ្លាប់បានឃើញប៉ុន្តែបញ្ញាថ្នាក់សោតាបត្តិមគ្គគឺឃើញនៅធដែលមិនធ្លាប់បានឃើញគឺអរិយសច្ចៈនិងព្រះនិព្វានដូច្នេះតើបលោកសំដែងពាក្យនេះពាក្យនេះលោកកាត់បត់ពីរយ៉ាងម្យ៉ាងទៀតលោកកាត់បត់ថាអនញ្ញតៈហើយនឹងញាសាមិក៏មានដែរហើយលោកសំដែងវចនថាថាអនញ្ញាតੰញាសាមិតេជាជាជានិសាមិតេទៅជាអនញ្ញតាសាមិបាទចាំប្រែមកថាខ្ញុំដឹងនៅធដែលមិនបានដឹងបាទនៅធដែលមិនបានដឹងគឺធដែលមិនបានដឹងអំពីមុនមកតើលោកអធិប្បាយថាអតិមនសិការតោបដ្ឋាយៈតាតិសេនឧស្សាហេនសហវិបស្សនំអរិយផន្តសៈតាស្មឹងឧស្សាហេអបដេបស្សថេយេវៈសោតាបត្តិមគ្គំបដិលៈផន្តិឥន្ទ្រីយន្តិវតੰហោតិឥន្ទ្រីដែលប្រព្រឹត្តទៅដោយន័យថាខ្ញុំដឹង
ឬក៏អាត្មាអញដឹងនៅអរិយសច្ចៈនិងព្រះនិព្វានដែលមិនធ្លាប់បានដឹងដែលមិនធ្លាប់បានដឹងអំពីមុនមកហ្នឹងលោកបានអធិប្បាយដោយប្រព្រឹត្តទៅនៅក្នុងឋានៈគឺសភាពជាឥន្ទ្រីរបស់បុគ្គលអ្នកបដិបត្តិបុគ្គលអ្នកបដិបត្តិដោយសភាពជាធំគឺមានការព្យាយាមប្ររព្ធចម្រើននៅវិបស្សនាព្រមដោយសេចក្តីឧស្សាហ៍ដែលប្រកបចោះសុខនៅក្នុងសភាវៈធម៌រហូតបានសម្រេចនៅសោតាបត្តិមគ្គចឹងក្នុងការបានសម្រេចសោតាបត្តិមគ្គហើយក៏រមែងឃើញនៅអរិយសច្ចៈនិងព្រះនិព្វាននោះចឹងអរិយសច្ចៈនិងព្រះនិព្វានដែលប្រកបដល់បញ្ញានៅក្នុងខណៈដំបូងនោះឯងទៅឲ្យឈ្មោះថាអនញ្ញាតាអនញ្ញាតាសាមិគឺសំដៅយកខ្ញុំឃើញនៅអរិយសច្ចៈនិងព្រះនិព្វានហ្នឹងចឹងពេលណាដែលប្រកបជាមួយនឹងអិន្ទ្រីដោយសភាពរបស់ញាសាមិនេះឯងជាកិរិយាសព្ទដែលនៅក្នុងភាសាបាលីជាកិរិយាសព្ទអក្សរអញ្ចឹងលោកទៅប្រើអិតិសព្ទរៀងដើម្បីធ្វើឲ្យទៅជានាមធម្មតាដោយរៀងកិរិយាសព្ទនឹងទៅអិតិសព្ទដែលនៅបន្លោះកដាលញាសាមិឬជានិសាមិនឹងឯងឲ្យនៅត្រង់បន្លោះកដាលនឹងទៅដើម្បីតនាមនឹងនាមធ្វើជាសម្មាអញ្ចឹងពេលហ្នឹងក៏តបញ្ចូលគ្នាជាមួយនឹងអិតិទៅជាញាសាមិតិឬក៏ជានិសាមិតិហើយតជាមួយណាអំពីអិន្ទ្រីទៅទៅសម្រាប់រូបទៅជាអនញ្ញាអនញ្ញតាសាមិតិន្ទ្រីឬអនញ្ញាតាសាមិតិន្ទ្រីគឺសំដៅយកអិន្ទ្រីរបស់បុគ្គលអ្នកបដិបត្តិដោយន័យជាដើមថាអាត្មាអញនឹងដឹងច្បាស់នៅអរិយសច្ចៈឬព្រះនិព្វានដែលមិនធ្លាប់បានដឹងច្បាស់ចឹងគឺសំដៅយកឥន្ទ្រីរបស់បុគ្គលអ្នកប្ររព្ធនៅវិបស្សនាព្រមដោយសេចក្តីឧស្សាហ៍ដែលប្រកបដោយការកំណត់ដឹងនៅនាមរូបជាប្រការដំបូងរហូតបានសម្រេចសោតាបត្តិមគ្គក្នុងកាលដែលសេចក្តីឧស្សាហ៍ឬក៏សេចក្តីព្យាយាមឬសេចក្តីប្ររព្ធនោះនៅមិនទាន់រលត់ទៅបាទអញ្ចឹងនៅក្នុងទីនេះតើលោកសម្ដៅយកអង្គធរបរមត្ថរបស់ឥន្ទ្រីនេះឯងថាបញ្ញាចេតសិកដែលប្រព្រឹត្តទៅនៅក្នុងសោតាបត្តិមគ្គចិត្តតើបានទេបងចាលោកគ្រូចាចាលោកគ្រូចាចាអរគុណលោកគ្រូសំដងក្រាន់តែលោកមានថែមអិតិនៅកដាលនេះគឺលោកមិនលើកយកអត្ថន័យអីមកថែមទេពីព្រោះញានឹងឯងប្រែថាដឹងអញ្ចឹងញាសាមិនេះប្រែថាដឹងដឹងហ្នឹងកិរិយាសព្ទហ្នឹងចោះវិភពបរិទ្ធទី3តើតប្រែថាខ្ញុំដឹងខ្ញុំដឹងអញ្ចឹងដោយលើកយកអនញ្ញតនៅខាងដើមនេះគឺសំដៅយកធរដែលមិនធ្លាប់ដឹងអញ្ចឹងធរដែលមិនធ្លាប់ដឹងអង្គធរបរមត្ថរបស់សត្វថាអនញ្ញតនេះគឺបានដល់អរិយសច្ចៈនិងព្រះនិព្វានហើយអរិយសច្ចៈយើងក៏ដឹងហើយមានទុក្ខសមុទ្យសច្ចៈគឺបានដល់លោកិយចិត្ត81ចេតសិកសម្បយុត52រូប28ហើយសមុទ្យបានដល់លោកភៈចេតសិកហើយមគ្គគឺបានដល់
ចេតសិកដែលជាអង្គមគ្គហើយដល់និរោធៈគឺបានដល់ព្រះនិព្វានអញ្ចឹងអនញ្ញាសាពាក្យថាអនញ្ញតៈហ្នឹងគឺបានដល់អរិយសច្ចៈហ្នឹងឯងដែលมันធ្លាប់បានដឹងអំពីមុនគឺថតឲ្យมันធ្លាប់បានដឹងអំពីមុនហ្នឹងគឺបានដល់អរិយសច្ចៈអញ្ចឹងដល់ពេលឥឡូវនេះថែភ្ជាប់នឹងពាក្យថាញាសាមិមកប្រែថាអាត្មាដឹងអញ្ចឹងទៅជាអនញ្ញាអនញ្ញាអនញ្ញតៈញាសាមិប្រែថាអាត្មាអញដឹងនៅអរិយសច្ចៈដែលมันធ្លាប់បានដឹងអំពីមុនមកចាំពេលដែលប្រកបជាមួយឥន្ទ្រីញាសាមិនេះសាពីហ្នឹងស្មើនឹងជានាមិពីប្រោះញាធាតនេះអាចផ្លាស់ទៅជាជាអ្នកបាទអញ្ចឹងទៅសំដែងវចនថាមានពាក្យថាជានិសាមិវាស្មើគ្នាប្រែថាខ្ញុំដឹងពាក្យហ្នឹងអញ្ចឹងវាជាកិរិយាសព្ទកិរិយាសព្ទគឺថាពេលដែលចូលសមាសជាមួយនឹងនាមគឺក្នុងវេយ្យាករណ៍លោកហាមដោយធរដែលយើងធ្លាប់សូត្រដូចជាអេហេបាសិកោអីយ៉ាងក៏មានរឿងតាក់ទងនឹងវេយ្យាករណ៍បាលីអញ្ចឹងនៅក្នុងនេះពេលណាដែលលោកធ្វើសមាសកិរិយាជាមួយនឹងនាមចូលគ្នាគឺលោកប្រកបកិរិយាសព្ទដែលនៅខាងដើមមុននឹងតចូលនឹងនាមនោះឯងដែលឲ្យទៅជាបទសមាសលោកច្រើនប្រើអិតិសព្ទរៀងរៀងនៅកដាលអញ្ចឹងទៅមានអិតិនៅពីមុខឥន្ទ្រីនិងនៅខាងដើមឥន្ទ្រីនៅខាងចុងញាសាមិកអញ្ចឹងទៅបានប្រកបរូបសម្រាប់ជាអនញ្ញាតសាអនញ្ញាអនញ្ញាតញ្ញាសាមិតិត្រិយមកគឺសំដៅយកឥន្ទ្រីដែលប្រព្រឹត្តទៅដោយន័យថាខ្ញុំឬក៏អាត្មាអញដឹងនៅអរិយសច្ចៈដែលមិនធ្លាប់បានដឹងបាទហ្នឹងសេចក្តីហ្នឹងប៉ុណ្ណឹងបំប្រែមកហើយឥន្ទ្រីយើងដឹងហើយពាក្យថាឥន្ទ្រីគឺសភាពជាធម៌ឥន្ទ្រីដែលប្រព្រឹត្តទៅដោយន័យថាខ្ញុំដឹងនៅអរិយសច្ចៈដែលមិនធ្លាប់បានដឹងបាទអញ្ចឹងអន្ត្រីទី20ហ្នឹងប៉ុណ្ណឹងណាមកណាអាចយល់បានហើយណាគឺសំដៅយកមគ្គចិត្តដំបូងនឹងឯងគឺសោតាបត្តិមគ្គហ្នឹង22ប៉ុន្តែអង្គធរបរមត្ថគឺបញ្ញាចេតសិកដែលមាននៅក្នុងសោតាបត្តិមគ្គហ្នឹងពេលប្រុសចិត្តមិនមែនអ្នកឃើញនៅអរិយសច្ចៈទេគឺបញ្ញាចេតសិកនឹងឯងដែលកើតជាមួយសម្បយុត្តធរនៅក្នុងសោតាបត្តិមគ្គចិត្តហ្នឹងបងអោនសម្បយុត្តធរនឹងឯងឲ្យឃើញនៅអរិយសច្ចៈដែលមិនធ្លាប់ដឹងមិនធ្លាប់ឃើញមិនធ្លាប់ស្គាល់មិនធ្លាប់ចាក់ធ្លុះពីមុនមកបាទបងចង់សួរថាម៉េចមែនអូអត់ទេលោកគ្រូអីចានៅអត់មានសួរអីលោកគ្រូចាបាទបាទអញ្ចឹងលេខ21គឺអញ្ញន្ទ្រិយៈបាទអញ្ញន្ទ្រិយៈ
anh nhân tri dạ mà bịa tha anh nhân tri dạ ní cứ anh nhé nấu hàng đa ní cứ sầm đào vô bịa tha thó đá bọc quán đăng móc bằng thai tiệt đã trâu đăng móc bằng thai tiệt đòi lúc xâm đại anh bịa nấy thà a à, chia nia tay tế anh nhằn a à, chia nia tay tế anh nhằn chứ mô thà anh nhớ bố chia thọ đại bọc quần đăng to mọc tiệt mà nấu khăn tí ní thò đại trâu đăng to mọc tiệt cứ à rây giả sạch chạm đó đài lòng ánh đài trâu thơ ở chế cho bác to tổ tiệt cứ xong đau vô bà nhà chế tạ sạch đại bộ phật tấu nấu khăn ông mẹ khăn lơ đại nấu sọl cứ tăng tài sọt ta ở sạc cơ tí ở nà kia rồi hốt đó à ra hạt mà chẳng tập lúc xong đại vệ trần nạp thạ rồi bỏ à phía ní cứ lúc xong đại chấp chìa mùi năng anh trí anh nhắn xong đại bà lấy tam đại ca cho à chia nia anh nhắn tạ mày vẽ anh trị giảng anh nhìn trị giảng là trâu đăng mạo tiền thọ đài bọc quần trâu đăng bọn to mọc tiệt nó ánh chia ân trì tớp chmua thá anh nhấn trì dạ mà chẳng thọ đã trâu đăng mọc tiệt nó ánh cứ bạn đó là rây giả sạch chạm đó đái vì bố anh nhẹ anh nhẹ ní cứ bà thả bán đằng mà bán đằng bán tay nấu khăn ông tì ní à đà nấu khẳng đà bịa thả à chìa à, chìa nè tế cứ xâm đào vô ca và bật tàu khẳng mục chẳng à ní ánh cà nà cho hồng vì mục chìa nè tế tàu thả lột ôi bà cách sạch đầy trở lắm vì bố cả na chia nè tết prai thật đăng tại mà giáng
ដល់អាជានេតិគឺសំដៅយកការដឹងបន្តទៅទៀតអញ្ចឹងទៅសរុបសេចក្តីមកសម្រាប់រូបទៅជាអញ្ញំប្រែថាធរដែលត្រូវដឹងដែលត្រូវដឹងបន្តទៅមុខទៀតបាទធរដែលត្រូវដឹងបន្តទៅមុខទៀតអញ្ចឹងសេខបុគ្គលទាំងឡាយដែលបានដែលនៅត្រឹមថ្នាក់សោតតាគឺថានៅមានធរដែលក្បីត្រូវសិក្សាទៅខាងមុខទៀតគឺរហូតដល់អរហត្តមគ្គទៅជាអសេខជាបរិយោសានអរហត្តផលដូច្នេះតើបលោកថាធរដែលត្រូវដឹងតទៅមុខទៀតគឺអរិយសច្ចៈនៅព្រះនិព្វាននោះឯងប៉ុន្តែត្រូវតែចម្រើនឲ្យដល់ទីបំផុតអញ្ចឹងទៅលោកអធិប្បាយនៅក្នុងពាក្យថាអញ្ញន្ទ្រិយៈនេះឯងដោយលោកលើកថាបឋមមគ្គេបឋមមគ្គេនេះអនញ្ញងញត្តវាបិកិលេសបហាណកច្ចាសៈអបរិណដ្ឋតាតាសៈជាអ្នកកច្ចាសៈវិកបវិកតភាវេណយថាតទ្ធេតាស្មឹងចតុសច្ចធម្មេអមតបតេអេវៈវាបុណបុណังជាអ្នកអ្នកកច្ចៈអ្នកកច្ចយតានังឥន្ទ្រិយៈឥន្ទ្រិយន្តិវតังហោតេពាក្យថាអញ្ញន្ទ្រីនេះគឺសំដៅយកធម៌ដែលត្រូវដឹងបន្តទៅមុខទៀតធម៌ដែលត្រូវដឹងបន្តទៅមុខទៀតនេះគឺតាមធម្មតាសភាពនៅដែលមិនទាន់អស់ទៅមិនទាន់សូន្យទៅនៃកិច្ចប្រហារកិលេសបាទនៃកិច្ចប្រហារកិលេសអញ្ចឹងសោតាបត្តិមគ្គចិត្តដែលកើតឡើងហើយប្រហារនៅកិលេសតាមដែលខ្លួនតាមកម្លាំងរបស់ខ្លួនដែលអាចប្រហារបានគឺប្រហារទិដ្ឋិវិចិកិច្ឆាជាដើមហ្នឹងឲ្យដាច់ទៅហើយប៉ុន្តែកិច្ចនៃការប្រហារនៃកិលេសទាំងឡាយឲ្យអស់សូន្យទៅអំពីខន្ធសណ្ដាននៅមានកិលេសដែលត្រូវប្រហារតទៅទៀតអញ្ចឹងតើបលោកសំដែងនៅក្នុងទីនេះគឺថាកិច្ចដែលត្រូវប្រហារនៅកិលេសទាំងឡាយមិនទាន់អស់ទៅព្រោះការបាននៅថតដែលមិនធ្លាប់ដឹងគឺអរិយសច្ចៈដោយមគ្គដំបូងដោយមគ្គដំបូងដូច្នេះកិច្ចដែលត្រូវដឹងកិច្ចដែលត្រូវដឹងនៅក្នុងអរិយសច្ចៈធរក្តីនៅព្រះនិព្វានក្តីដែលក្បបីឃើញដោយកិច្ចដែលត្រូវធ្វើបន្តអំពីមគ្គដំបូងនោះដោយបញ្ញាណាបញ្ញាដែលកើតឡើងប្រកបជាមួយកិច្ចនៃការដឹងនៅព្រះនិព្វាននិងអរិយសច្ចៈបន្តអំពីមគ្គដំបូងនោះឯងគឺបញ្ញាដែលជាប្រធានជាធំនៅក្នុងការប្រព្រឹត្តទៅដឹងនៅអរិយសច្ចៈនិងព្រះនិព្វានបន្តអំពីមគ្គដំបូងនោះលោកឲ្យឈ្មោះថាអញ្ញន្ទ្រិយៈបាទតាមបានទេមកអាចយល់ទៅនឹងអញ្ចឹងចាលោកគ្រូចាបាទអញ្ចឹងគឺសំដៅយកមគ្គដែលកើតឡើងបន្តអំពីសោតាបត្តិមគ្គចំណែកអញ្ញាតាវន្ត្រីគឺសំដៅយកបញ្ញាដូចគ្នាបាទសំដៅយកបញ្ញាដូចគ្នាក៏ប៉ុន្តែបញ្ញាប្រភេទនេះគឺយ៉ាងមើលនៅក្នុងទីនេះអង្គធរបរមត្តគឺបញ្ញាចេតសិកដែលប្រព្រឹត្តទៅនៅក្នុងអរហន្តបាទអញ្ចឹងនៅក្នុងអនញ្ញតញ្ញាសាមៃតិន្ទ្រីគឺបញ្ញានៅក្នុងបឋមមគ្គគឺសោតាបត្តិមគ្គចិត្ត
ប៉ុន្តែអញ្ញន្ទ្រិយៈគឺសំដៅយកសកតិគាមិមៈបញ្ញានៅក្នុងសកតិគាមិមៈអនាគាមិមៈនិងអរហតមៈចំណែកអញ្ញាតាវន្ត្រីគឺសំដៅយកបញ្ញានៅក្នុងសតាបតិផលចិត្តអញ្ចឹងនៅក្នុងទីនេះអរហត្តមកអរហត្តផលមិនថាសតាបតិផលចា៎ពាក្យថាអញ្ញាតាវន្ត្រីនេះគឺលោកសំដែងអត្តកថាអញ្ញាអញ្ញាតាវិនតិយន្តិអញ្ញាតាវិណោបរិនិទ្ធិតៈអាជាអ្នកអ្នកកិច្ចចាសៈខៃណាសវាសៈឥន្ទ្រិយន្តិអញ្ញាតាវិន្ទ្រិយំឈ្មោះថាអញ្ញាតាវិន្ទ្រីបរោះជាអន្ត្រីរបស់ព្រះខៃណាស្រមខៃណាស្រមដែលដឹងច្បាស់គឺមាននាទីក្នុងការដឹងច្បាស់នៅអរិយសច្ចៈអស់ហើយត្រង់នេះប្រែថាសម្រេចហើយណាអញ្ចឹងនៅក្នុងទីនេះគឺពាក្យថាអញ្ញាតាវន្ត្រីនេះគឺសំដៅយកបញ្ញាដែលដឹងច្បាស់ដែលដឹងច្បាស់នៅកិច្ចក្នុងអរិយសច្ចៈគឺថាបានសម្រេចចប់សពគ្រប់ហើយអញ្ចឹងកិច្ចដែលត្រូវដឹងច្បាស់នៅក្នុងអរិយសច្ចៈនេះគឺចប់សពគ្រប់ហើយដោយបញ្ញាណាបញ្ញានោះឯងឈ្មោះថាអញ្ញាតាវន្ត្រីគឺសំដៅយកបញ្ញាដែលប្រព្រឹត្តទៅក្នុងអរហត្តផលអញ្ចឹងទៅសំដៅយកបញ្ញាចេតសិកដែលប្រព្រឹត្តទៅក្នុងអរហត្តផលចិត្តរបស់ព្រះខៃណាស្រមអញ្ចឹងអន្ត្រីទាំងឡាយ3ប្រការនេះឯងគឺរមែងជាធំជាសភាពដែលជាប្រធាននៃសម្បយុត្តធម៌ទាំងឡាយដែលកើតរួមជាមួយគ្នានៅក្នុងការដឹងច្បាស់នៅអរិយសច្ចៈនោះឯងអញ្ចឹងសរុបសេចក្តីមកនៅក្នុងអន្ត្រីទាំងអស់នេះមានចំនួនទាំងអស់ប្រមាណ22អញ្ចឹងព្រះអនុរុទ្ធាចារ្យកាលដែលលោកពោលនៅឥន្ទ្រីគឺបានដល់ប្រាសាទតរូបទាំងឡាយ5ជាខាងដើមដើម្បីសម្ដែងឲ្យឃើញថាសភាព
ប្រកាន់មមថាជាអត្តាជារូបកាយជាទូខ្លួនដែលកំពុងតែប្រចាក់ប្រកាសច្បាស់ដល់សត្វលោកទាំងឡាយនេះរមែងប្រព្រឹត្តទៅដោយការមិនបានកំណត់ដឹងនៅប្រាសាទទៅរូបទាំងឡាយនោះឯងអញ្ចឹងសភាពដែលរួចចាកការប្រកាន់មមរមែងមានទៅបានដោយការកំណត់ដឹងអញ្ចឹងការកំណត់ដឹងនេះឯងគឺបញ្ញាជាអ្នកប្រព្រឹត្តទៅជាអ្នកឃើញជាអ្នកដឹងនៅសភាពប្រព្រឹត្តទៅរបស់បញ្ញាដែលធ្វើឲ្យសត្វទាំងឡាយនឹងឯងមានសភាពបាត់សលេងហើយលោកគ្រូអាឡូបងអូលើវិញចាំលើវិញហើយលោកគ្រូចាំអូបាទមិននេះអត់បានប្រាប់អញ្ចឹងលោកសំដែងនៅក្នុងអន្ត្រីដែលព្រះអនុរុទ្ធធាចារ្យបានលើកឡើងមកសរុបអន្ត្រីដែលលោកលើកឡើងមកសម្ដែងនេះមិនមែនជាការលើកឡើងដោយអត្តនោម័តរបស់ព្រះអនុរុទ្ធធាចារ្យទេគឺអនុលោមទៅតាមព្រះបាលីដែលព្រះដ៏មានប្រភពព្រះអង្គត្រាស់ទុកហើយអញ្ចឹងការដែលលើកឡើងមកសម្ដែងនេះគឺប្រយោជន៍ដើម្បីកិរិយាកំណត់ដឹងរបស់សត្វទាំងឡាយដែលមានការប្រកាន់នៅអត្តាទូខ្លួនគឺរូបកាយនេះជាដើមអញ្ចឹងទើបលោកសម្ដែងសេចក្តីថាតថាអ៊ីមេសង្សត្តានាងបាកដេរូបកាយេអតគេហតលគេហតលហថងតពិមតិចអ៊ីមេសង្សអបរិញ្ញាយៈបរិញ្ញាយៈចហោតិគឺការសម្ដែងនៅឥន្ទ្រីទាំងឡាយនេះដែលលោកលើកឡើងតាកទួងដល់ប្រាសាទតរូប5ជាដើមប្រាសាទតរូប5នេះសត្វលោកក៏សម្គាល់ថាជារូបកាយរបស់ខ្លួនដោយមានសភាពជាធំនៅក្នុងការឃើញសភាពជាធំនៅក្នុងការឮសំឡេងសភាពជាធំនៅក្នុងការដឹងក្លិនជាដើមដែលលោកសម្ដែងទុកមកនេះគឺដើម្បីឲ្យសត្វលោកនឹងឯងដែលមិនទាន់មានការកំណត់ដឹងឲ្យមានការកំណត់ដឹងនៅសភាពដែលប្រកាន់មមថាជាទូខ្លួនគឺអតគេហតលហថងដែលលោកថាប្រយោជន៍ដល់ការដែលសត្វលោកមិនបានតន់កំណត់ដឹងនៅអតាទូខ្លួននេះថាត្រឹមតែសភាពប្រព្រឹត្តទៅរបស់ឥន្ទ្រីជាដើមហ្នឹងគឺដើម្បីឲ្យសត្វលោកហ្នឹងដឹងបានអញ្ចឹងចំណាយការដែលសម្ដែងដល់ឥន្ទ្រីដែលតាក់ទងជាមួយនឹងភាវរូបទាំងពីរជាដើម
គឺជាការសម្ដែងឲ្យឃើញនៅសភាពផ្សេងគ្នានៃអត្តាដែលសត្វលោកប្រកាន់ថានៃសភាពជាស្ត្រីជាបុរសដែលសត្វលោកមិនធ្លាប់បានកំណត់ដឹងអំពីមុនមកការដែលព្រះដ៏មានព្រះភិបព្រះអង្គត្រាស់ដឹងឡើងមកហើយក៏បានសម្ដែងវេជ្ជញេចឹងការដែលព្រះអនុរុទ្ធាចារ្យបាននាំមកសម្ដែងនៅក្នុងទីនេះគឺដើម្បីជាប្រយោជន៍ឲ្យសត្វលោកដែលមិនទាន់មានការកំណត់ដឹងនៅក្នុងរឿងឥន្ទ្រីនឹងឯងឲ្យឃើញសភាពដែលតាក់ទងជាមួយនឹងភាវរូបទាំងពីរដែលជាប់តាក់ទងគ្នាជាមួយនឹងបសាទរូបទាំងឡាយនោះគឺថាការកំណត់ប្រកាន់មមរបស់សត្វលោកថានេះជាស្ត្រីនេះជាបុរសនៅក្នុងអត្តាប្រភេទនេះរមែងមានប្រព្រឹត្តទៅយ៉ាងនេះដោយការកំណត់ដឹងយ៉ាងនេះគឺសត្វលោកទាំងឡាយមិនអាចរួចចាកបានអញ្ចឹងការដែលព្រះមានប្រភេទត្រាស់សម្ដែងនៅសភាពនៃបសាទរូបនិងភាវរូបទាំងឡាយនេះដោយសភាពជាឥន្ទ្រីពីព្រោះបសាទរូបទាំងឡាយនេះមានការប្រកាសច្បាស់ច្រើនជាងភាវរូបទាំងឡាយពីរនេះមានការប្រកាសច្បាស់ច្រើនជាងរូបដតីដតីណាទាំងអស់ដូច្នេះទើបលោកលើកឡើងមកសម្ដែងនៅក្នុងទីនេះដើម្បីសម្ដែងនៅរូបដែលប្រកាសច្បាស់ដែលសត្វលោកធ្លាប់ប្រកាន់ពីព្រោះតែមិនទាន់មានបញ្ញាកំណត់ដឹងនេះឯងហើយកំណត់ដឹងបានដើម្បីរួចចាកនៅការប្រកាន់មមនៅក្នុងសភាពជាអត្តាចំណែកឥន្ទ្រីដែលលោកហៅថាជីវតិន្ទ្រីដែលលោកបានពោលសម្ដែងបន្តអំពីភាវរូបទាំងពីរនោះគឺតាមធម្មតាសភាពប្រព្រឹត្តទៅរបស់សត្វលោកគឺសំគាល់អត្តាទូខ្លួនដែលបានទទួលចាកនៅការសម្គាល់សភាពថាជាជីវៈគឺអត្តាឬក៏ជីវៈជីវៈនេះនៅក្នុងទីឃនិកាយក៏មានសម្ដែងអត្ថកថាទីឃនិកាយក៏បានបែងចែកជីវៈនេះគឺសំដៅយកសភាពប្រព្រឹត្តទៅរបស់ទូខ្លួនហើយសត្វលោកខ្លះក៏បានប្រកាន់កាលអំពីសម័យបុរាណក៏បានបែងចែកអត្តារឿងជីវៈនេះជារបស់ផ្សេងឬក៏អត្តាឬជីវៈនេះឯងជារបស់តែមួយដែលសត្វលោកធ្លាប់មានទិដ្ឋិប្រព្រឹត្តទៅអំពីខាងដើមហើយសំគាល់ថាអត្តាគឺបសាទរូប5ដែលសត្វលោកកាលអំពីសម័យបុរាណលើកឡើងនៅទិដ្ឋិទាំងឡាយដែលសំគាល់អត្តាគឺសំដៅយកបសាទរូប5ហើយនិងភាវរូប2ហើយលើកយកជីវតិន្ទ្រីដែលព្រះអង្គត្រាស់សម្ដែងបានដោយជីវតរូបនិងជីវតិន្ទ្រីយចេតសិកនេះឯងថាជាទូជីវៈហើយលើកយកអត្តានិងជីវៈថារបស់ទាំងពីរហ្នឹងអាចញែកចេញអំពីគ្នាបានអត្តានិងជីវៈនេះឯងมันអាចញែកចេញអំពីគ្នាបានតាមដែលទិដ្ឋិដែលយើងធ្លាប់បានសិក្សានៅក្នុងទិដ្ឋិទាំង75នោះក៏ឃើញថាការសម្ដែងឥន្ទ្រីនេះគឺដើម្បីលាតត្រដាងដើម្បីវេជ្ញញសភាពនៅរូប7ខាងដើមគឺបសាទរូប5និងជីវតិន្ទ្រីនិងភាវរូប2ដែលសរុបទាំង7រូបនេះគឺឲ្យឃើញថាសភាពនោះឯងគឺជាបរមត្ថគឺជាបរមត្ថធម៌ធ្វើប្រធានជាធំជាអ្នកកំណត់ដឹងនៅក្នុងការដឹងដូចជាចក្ខុបស័តរូបប្រធានជាធំនៅក្នុងការឃើញជាដើមហ្នឹងដើម្បីឲ្យសត្វលោកដឹងថានេះជាសភាពប្រព្រឹត្តទៅរបស់បរមត្ថគឺមិនមែនជាទូអត្តាបាទគឺមិនមែនជាអត្តាហើយអត្តានេះក៏ចែកចេញទៅជាបរមអត្តាជីវអត្តាអីច្រើនទៀតនៅក្នុងហ្នឹងគឺព្រះពុទ្ធឃោសាចារ្យបានចែកនៅក្នុងអត្ថកថា
សុមង្គលវិលាសនីនឹងច្រើនហើយនៅក្នុងសភាពដែលលោកសម្ដែងវែកញែកនេះគឺបែងចែកតដ្ឋិរបស់សត្វលោកនឹងដែលមិនតើបានកំណត់ដឹងមានការប្រកាន់នឹងប្រកាន់នៅក្នុងរូបខាងដើមនឹងគឺប្រាសាទតរូប5ភាវរូប2នឹងថាជាទូអត្តាហើយជីវតិន្ត្រីនេះឯងថាជាជីវៈហើយរហូតលើកដល់ជីវៈអត្តហើយបរមអត្តអីជាដើមនឹងតាំងតែអំពីបុរាណកាលមកបាទតាំងតែអំពីបុរាណកាលមុនព្រះពុទ្ធអង្គត្រាស់ដឹងឡើងទៀតអញ្ចឹងការដែលព្រះអង្គត្រាស់ដឹងឡើងគឺសំដែងលើកឡើងលាតត្រដាងនៅឥន្ទ្រីទាំង22នេះគឺប្រយោជន៍ប៉ុន្តែឥន្ទ្រីខាងដើមដែលជារូបហ្នឹងគឺជាប្រយោជន៍ដើម្បីឲ្យសត្វលោកលះនៅអត្តានិងជីវៈដែលជាតិដ្ឋិដែលយើងធ្លាប់បានសំដែងនៅក្នុងអត្តគិហតិដ្ឋិណាប្រការហ្នឹងយើងធ្លាប់បានលើកឡើងយកមកនិយាយនៅក្នុងអត្តគិហេកតិដ្ឋិហ្នឹងយកមកនិយាយអញ្ចឹងការប្រកាន់នៅក្នុងអត្តាហើយនឹងតិដ្ឋិហ្នឹងគឺការសំដែងឥន្ទ្រីហ្នឹងដើម្បីលើកយកសត្វលោកដែលមិនទាន់កំណត់ដឹងនៅក្នុងរឿងអត្តានិងជីវៈហ្នឹងថាត្រឹមតែជាទូឥន្ទ្រីដែលប្រព្រឹត្តទៅដោយអង្គធម៌បរមត្ថមានប្រសាទរូបនិងភាវរូបជាដើមហ្នឹងគឺដើម្បីឲ្យកំណត់ដឹងបានបាទអញ្ចឹងសេចក្តីរបស់តាំងតែអំពីចក្ខុឥន្ទ្រីរហូតមកដល់ជីវតិន្ទ្រីហ្នឹងគឺសរុបសេចក្តីមកគឺដើម្បីសំដែងវែកញែកជាបញ្ញានៅក្នុងការកំណត់ដឹងដើម្បីឲ្យសត្វលោកដែលមិនទាន់រួចចាករឿងអត្តាហើយនឹងជីវៈឲ្យរួចចាកអត្តានិងជីវៈដែលនៅក្នុងអន្តគិហេកតិដ្ឋិដែលសត្វលោកប្រកាន់នៅក្នុងរឿងទាំងនោះនឹងឯងឲ្យរួចចាកនៅក្នុងតិដ្ឋិទាំងនោះបានចំណែកឥន្ទ្រីដែលជានាមឥន្ទ្រីដែលជានាមនេះឯងគឺតាំងតែអំពីមនិន្ទ្រីមករហូតទៅដល់អញ្ញាតាវន្ត្រីនៅក្នុងឥន្ទ្រីដែលជានាមគឺលោកសម្ដែងមនិន្ទ្រីមុនគឺដើម្បីសម្ដែងបង្ហាញថាសភាពប្រកាន់មើមនៅក្នុងអត្តាគឺក្រុមនាមពីព្រោះអត្តានេះដែលលោកសម្ដែងអត្តានៅក្នុងនេះគឺដើម្បីបង្ហាញនៃពីរយ៉ាងអត្តាមួយគឺសម្ដៅយកក្រុមរូបអត្តាមួយសម្ដៅយកក្រុមនាមដែលសត្វលោកប្រកាន់ថាជាអត្តានឹងអញ្ចឹងគឺលើកអត្តាដែលជាទូរូបកាយមុនហើយនឹងលើកអត្តាដែលសត្វលោកប្រកាន់ជាទូនាមខាងក្រោយអញ្ចឹងអត្តានឹងជីវៈដែលសត្វលោកប្រកាន់ហើយនោះมันអាចរួចចាកបានដោយប្រការដែលมันបានកំណត់ដឹងច្បាស់នៅក្នុងឥន្ទ្រីអញ្ចឹងការដែលព្រះអង្គសម្ដែងឥន្ទ្រីដែលជារូបហើយទៅសម្ដែងឥន្ទ្រីដែលជានាមអញ្ចឹងព្រះអរុទ្ធាចារ្យបានលើកឡើងដើម្បីសម្ដែងនៅក្នុងទីនេះគឺសម្ដែងមនិន្ទ្រីមុនមនិន្ទ្រីនេះគឺសភាពការដែលសម្ដៅយកការសម្ដែងរបស់លោកលើកឡើងសម្ដែងមុនឥន្ទ្រីដែលជានាមដតីទៀតពីប្រសភាពប្រកាន់មើមនៅក្នុងអត្តានៃក្រុមនាមទាំងឡាយដែលសត្វលោកមិនទាន់មានការកំណត់ដឹងនៅក្នុងឥន្ទ្រីទាំងឡាយនេះហើយមិនទាន់មានការរួចចាកគឺឲ្យកំណត់ដឹងបានហើយអាចធ្វើឲ្យរួចចាកបានអញ្ចឹងឥន្ទ្រីទាំងឡាយដតីទៀតដូចជាឥន្ទ្រីដែលជាវេទនានោះឯងទាំង5ដែលលោកសម្ដែងឡើងហ្នឹងគឺធម្មតាសភាពអត្តាដែលមិនមានរូបរមែងប្រព្រឹត្តទៅដោយសភាពសៅមងសភាពក្តៅក្រហាយ
សភាពទុកសោកដោយអំណាចរបស់ឥន្ទ្រីទាំងឡាយនោះមានការសពទុកទោមនុស្សយំសោកជាដើមប្រព្រឹត្តទៅដោយសភាពប្រកាន់មមនៅក្នុងសភាពជាសពនឹងទុកដែលមាននៅក្នុងអត្តាព្រោះតែមិនមានការកំណត់ដឹងនៅក្នុងរឿងឥន្ទ្រីទាំងឡាយនេះហើយនឹងមិនទាន់មានការរួចចាកអញ្ចឹងទើបលោកសម្ដែងឥន្ទ្រីបានដល់វេទនាទាំង5នេះឯងដើម្បីឲ្យសត្វលោកមានការកំណត់ដឹងចំណែកឥន្ទ្រីមានសទ្ធាណាមានសទ្ធាមានវិរិយៈមានសតិមានសមាធិនិងបញ្ញាទាំង5នេះដែលលោកលើកឡើងសម្ដែងមកខាងក្រោយគឺជាបដិបទាដើម្បីលះនៅដើម្បីលះនៅអត្តាដែលជាដែលសត្វលោកប្រកាន់ថាជាអត្តាដែលមានជារូបផងអត្តាដែលមានជានាមផងដែលសត្វលោកប្រកាន់រូបធម៌និងនាមធម៌នោះថាជាទូអត្តាជាជីវៈដែលមានការប្រព្រឹត្តទៅដោយមិនទាន់មានការកំណត់ដឹងអញ្ចឹងពេលណាដែលមិនទាន់មានការកំណត់ដឹងការរួចចាកក៏មិនមានការរួចចាកនៅក្នុងអត្តានិងជីវៈនោះមិនមានអញ្ចឹងទៅព្រះអង្គសម្ដែងនៅក្នុងរឿងសទ្ធារឿងឥន្ទ្រីសទ្ធាវិរិយៈសមាធិនិងបញ្ញាព្រមទាំងសតិនេះឯងគឺដើម្បីប្រព្រឹត្តទៅជាបដិបទាសម្រាប់ជម្រះសម្រាប់ជម្រះនៅសេចក្តីសៅមងសម្រាប់ធ្វើឲ្យរួចចាកនៅសភាពប្រកាន់មមក្នុងអត្តានិងជីវៈនៅក្នុងឥន្ទ្រីខាងដើមដែលសត្វលោកប្រកាន់នឹងឯងជាងការសំដាយរឿងឥន្ទ្រីនេះឯងប្រព្រឹត្តទៅដោយប្រការយ៉ាងនេះអញ្ចឹងការចែកឥន្ទ្រីនេះឯងជាលោកុត្តរៈជាលោកយៈហ្នឹងក៏យើងឃើញថាមានការប្រព្រឹត្តទៅនៅក្នុងអត្ថបទមេរៀនយើងហ្នឹងបងក៏បានអានច្រើនដងមកហើយដោយបានលើកយកនៅក្នុងឥន្ទ្រីដែលប្រព្រឹត្តទៅជាកាមផងឥន្ទ្រីជារូបផងឥន្ទ្រីជាអរូបផងហើយរហូតមកដល់ចែកជាលោកយៈលោកុត្តរៈទៀតអញ្ចឹងនៅក្នុងឥន្ទ្រីទាំងអស់នេះកាលបើចែកដោយលោកយៈនិងលោកុត្តរៈគឺយើងចាប់រាប់អំពីអនញ្ញាតញ្ញាសមៃតិន្ទ្រីអញ្ញន្ទ្រីតាវន្ត្រីឥន្ទ្រី3នេះឯងរាប់ទុកនៅក្នុងលោកុត្តរៈឥន្ទ្រីអញ្ចឹងឥន្ទ្រីដែលនៅសល់ដតីទៀតរាប់ថាជាកាមៈជាលោកយៈឥន្ទ្រីបាទអញ្ចឹងបើចែកឥន្ទ្រីនេះឯងលោកយៈឥន្ទ្រីនោះកាលណាបើចែកដោយអំណាចជាដែនកំណត់របស់តណ្ហាទើបចែកជាកាមៈឥន្ទ្រីចែកជារូបៈឥន្ទ្រីនិងអរូបៈឥន្ទ្រីទៀតបាទអញ្ចឹងនៅក្នុងកាមៈឥន្ទ្រីរូបៈឥន្ទ្រីហើយនិងអរូបៈឥន្ទ្រីនោះយើងក៏បានចែកមកតាមហ្នឹងគឺចក្ខុសោតៈធានៈជាដើមដែលយើងបានចែកនៅក្នុងការសិក្សារូបបរមត្ថនោះយើងឃើញថាឥន្ទ្រីណាដែលមិនមាននៅក្នុងរូបលោកមានតែនៅក្នុងកាមលោកអញ្ចឹងឥន្ទ្រីនោះឯងរាប់ថាជាកាមៈឥន្ទ្រីអញ្ចឹងឥន្ទ្រីណាដែលមានអង្គធរបរមត្ថកើតបាននៅក្នុងរូបលោកផងក៏រាប់ថាជារូបឥន្ទ្រីផងជាកាមៈឥន្ទ្រីផងអញ្ចឹងគឺការចែកឥន្ទ្រីហ្នឹងយើងក៏បានឃើញនៅក្នុងសេចក្តីអធិប្បាយរបស់ដេគុណគឺទំព័រលេខ83បងក៏បានអានមកហើយអញ្ចឹងសេចក្តីសិក្សានៅក្នុងឥន្ទ្រី22នេះចប់ប៉ុណ្ណឹងណាបាទហ្នឹងហើយចាលោកគ្រូលោកគ្រូអាពីលេខ20មកដល់លេខ22ហ្នឹងអាហ្នឹងយើងរាប់យកតែលោកុត្តរៈបញ្ញាលោកគ្រូបាទលោកុត្តរៈឥន្ទ្រីលោកុត្តរៈបញ្ញាបាទ
ចាលោកគ្រូនៅក្នុងនឹងដីកាលោកបានបែងចែកឥន្ទ្រីហ្នឹងលោកថាឥន្ទ្រីខាងចុង3ហ្នឹងឥន្ទ្រីខាងចុង3ហ្នឹងឯងគឺជាលោកុត្តរឥន្ទ្រីហើយចំណែកឥន្ទ្រីដែលនៅកដាលគឺចាប់អំពីសទ្ធាវិរិយៈសតិសមាធិនៅឯងគឺជាបដិបទាបាទជាបដិបទាអញ្ចឹងតើបលោកលើកឡើងសម្ដែងនៅក្នុងទីនេះបានចែកដឹកគុណលោកចែកពឺស្ដាលោកចែកតាំងពីជាកាមឥន្ទ្រីរូបឥន្ទ្រីអរូបឥន្ទ្រីមករហូតដល់លោកកុត្តរឥន្ទ្រីបាទអញ្ចឹងប៉ុណ្ណឹងចុះចាំយ៉ាងទៅគ្រូចាអរគុណហើយឡើយយើងចូលមកចាបលៈបាទបលៈនេះប្រែធម្មតាថាកំឡាំងបាទអញ្ចឹងឥឡូវបងអានពលៈ9ប្រការហ្នឹងមកហ្នឹងហើយចាខ្ញុំកណ្ដាសំខាន់ខ្លាំងពីគុណគុណចាស់ក្នុងសមអនុញ្ញាតទានយើងអានអង្គធម៌នៅទំព័រ77ចាប់ដើមពី77ប្រាណពលៈពលៈមាន9គឺមួយសទ្ធាពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងការទីចំពោះវត្ថុដែលគួរជឿអង្គធម៌បានដល់សទ្ធាជាកសិទ្ធក្នុងសាសនៈ791ពីរវិរិយៈពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងការព្យាយាមអង្គធម៌បានដល់វិរិយៈជាកសិទ្ធក្នុងវិរិយៈសំប្រយុទ្ធ705 3សតិពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងការរលឹកត្រូវអង្គធម៌បានដល់សតិជាកសិទ្ធក្នុងសាសនៈ7914សមាធិពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងការតាំងនៅយ៉ាងមាំមួនក្នុងអារម្មណ៍តែមួយអង្គធម៌បានដល់ឯកកតាចិត្តសាស្ត្រក្នុងចិត្ត104វាអវិរិយៈចិត្តសាស្ត្រ16និងវិជ្ជកិច្ឆាសំតិចិត្ត71 5បញ្ញាពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងការដឹងតាមសេចក្តីពិតអង្គធម៌បានដល់បញ្ញាចិត្តសាស្ត្រក្នុងញាណសំតិចិត្ត79 6ហិរិពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងសេចក្តីខ្មាស់ចំពោះអំពើទុច្ចរិតអង្គធម៌បានដល់ហិរិចេតសិកក្នុងសោភណៈចិត្ត91 7អោកតតពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងការតក់ស្វាត់ខ្លាចចំពោះទុច្ចរិតអង្គធម៌បានដល់អោកតចេតសិកក្នុងសោភណៈចិត្ត91 8អហិរិកពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងការមិនខ្មាស់ចំពោះអំពើទុច្ចរិតអង្គធម៌បានដល់អហិរិកចេតសិកក្នុងអកុសលចិត្ត12 9អត្តតពលៈធម្មជាតិដែលមិនងាប់ងល់ក្នុងការមិនតក់ស្លុតចំពោះទុច្ចរិតអង្គធម៌បានដល់អនត្តតចេតសិកក្នុងអកុសលចិត្ត12សេចក្តីអធិប្បាយនៅក្នុងទំព័រ83លេខរៀង5ពលៈពាក្យថាពលៈបានន័យថាមិនងាប់ញ័រដូចមានបាលីសម្ដែងថាអកម្មណត្ថេនៈពលៈប្រែថាឈ្មោះថាពលៈព្រោះអត្ថាមិនងាប់ញ័រម្យ៉ាងទៀតថាពលិយន្តេអបន្នេបតិបក្ខធម្មេសហន្តិមន្តំតិតិស្មើនឹងពលានិប្រែថាធម៌ទាំងឡាយណារមែងមានកម្លាំងសង្កត់សង្កិននៅបតិបក្ខធម៌ដែលកើតឡើងហើយ
និងមានការអត់ធ្មត់តស៊ូជំនឿនៅបដិបត្តិធម៌ទាំងនោះដូច្នេះធម៌ទាំងឡាយនោះឈ្មោះថាពលៈអធិប្បាយធម្មតាអ្នកដែលជាមេពលទាំងឡាយរមែងមិនញាប់ញ័រក្នុងកិច្ចការរបស់ខ្លួនយ៉ាងណាអង្គធម៌9ដែលមានសទ្ធាជាដើមក៏រមែងមិនញាប់ញ័រក្នុងកិច្ចការរបស់ខ្លួនគឺការជ្រះថ្លាការព្យាយាមជាដើមដូច្នេះទើបឈ្មោះថាពលៈភាពមិនញាប់ញ័រមាន2យ៉ាងគឺមេពលរូបខ្លះមិនញាប់ញ័រក្នុងនីតិរបស់ខ្លួនគឺភាពជាធំជាអ្នកគ្រប់គ្រងដែលតាមនៅក្រោមការបង្គាប់បញ្ជារបស់ខ្លួននឹងការបាត់ជួបប្រសពជាមួយនឹងសឹកសត្រូវហើយក៏មិនញាប់ញ័រអាចជំនាញពួកសត្រូវនោះបានសេចក្តីនេះយ៉ាងណាពលៈធម៌ដែលជាផ្នែកកុសលទាំងនោះក៏មិនញាប់ញ័រក្នុងនីតិរបស់ខ្លួននឹងអាចជំនាញអកុសលធម៌ដែលជាបដិបត្តិជាមួយខ្លួននោះអាចវិនិច្ឆ័យទៅបានដោយសធាពលៈមានភាពជ្រះថ្លាយ៉ាងមាំមួនមិនញាប់ញ័រនឹងអាចជំនាញអកុសលធម៌ដែលជាហេតុមិនឲ្យជ្រះថ្លាគឺអសធានោះឲ្យវិនិច្ឆ័យទៅបានដូចនេះជាដើមប្រការមួយមេពលរូបខ្លះមិនញាប់ញ័រក្នុងកិច្ចការនីតិរបស់ខ្លួនគឺភាពជាអ្នកគ្រប់គ្រងក្នុងការបង្កប់បញ្ជារបស់ខ្លួនប៉ុណ្ណោះប៉ុន្តែការបានជួបប្រសពចូលជាមួយសឹកសត្រូវហើយมันអាចនឹងទម្លាយពួកសត្រូវនោះឲ្យបរាជ័យទៅបានសេចក្តីនេះយ៉ាងណាពលៈធម៌ដែលជាផ្នែកអកុសលធម៌ទាំងនោះមានភាពមិនញាប់ញ័រក្នុងនីតិរបស់ខ្លួនគឺតាំងមាំផ្នែកធម៌ដែលកើតព្រមជាមួយខ្លួនប៉ុណ្ណោះប៉ុន្តែការកុសលធម៌ដែលជាបដិបត្តិកើតឡើងហើយក៏មិនអាចនឹងទម្លាយបានត្រូវបន្តឲ្យប្រព្រឹត្តទៅតាមផ្នែកអកុសលធម៌ទៅដូចជាអហេតុកពលៈមានភាពមិនញាប់ញ័រក្នុងភាពមិនខ្មាស់ចំពោះទុច្ចរិតប៉ុន្តែការហេតុរិយពលៈកើតឡើងហើយអហេតុរិយពលៈក៏ត្រូវបរាជ័យទៅมันអាចតាំងនៅបានដូចនេះជាដើមប្រការមួយដូចមានបាលីអាសាធកៈសម្ដែងទុកថាអសត្ថិយេកោសង្ជេចៈមុតថាសច្ចៈចៈឧទ្ធច្ចៈឧទ្ធច្ចេវិជាវិជាយៈអហេតិកេណោតបេចៈអ្នកកម្មបរេតាស្មាសទ្ធាតយោសត្តៈកុសលាតិពលានិចៈយុត្តេស្វេយៈអកម្មបេញៈអបញ្ញាបេតានេនិកាអង្គធម៌7សទ្ធាជាដើមដែលជាកុសលនិងអជាកតៈទាំងនោះឈ្មោះថាពលៈព្រោះមិនញាប់ញ័រក្នុងអកុសលអកុសលធម៌តាមលំដាប់គឺសទ្ធារមែងមិនញាប់ញ័រក្នុងអកុសលធម៌ដែលជាហេតុឲ្យកើតភាពមិនមានសទ្ធាវិរិយៈរមែងមិនញាប់ញ័រក្នុងអកុសលធម៌ដែលជាហេតុឲ្យកើតភាពខ្ជិលច្រអូសសតិរមែងមិនញាប់ញ័រក្នុងអកុសលធម៌ដែលជាហេតុឲ្យកើតការបង្វែរភ្លេចសមាធិរមែងមិនញាប់ញ័រក្នុងភាពរីងាយបញ្ញារមែងមិនញាប់ញ័រក្នុងភាពមិនដឹងតាមសេចក្តីពិតហេរៈរមែងមិនញាប់ញ័រក្នុងភាពមិនស្មោះចំពោះទុច្ចរិតអតតៈរមែងមិនញាប់ញ័រក្នុងភាពមិនតក់ស្លុតចំពោះទុច្ចរិតសូមបីកុសលធម៌មានវិរិយៈអហេរិកៈអនតតៈទាំងឡាយនេះបានឈ្មោះថាពលៈនោះក៏ព្រោះមិនញាប់ញ័រក្នុងសម្ពយុទ្ធធម៌តែម្យ៉ាងប៉ុណ្ណោះបាទចាប់ទៅទីសូមអរគុណបាទសាធុសាធុអីលោកគ្រូខ្ញុំសូមសួរលោកគ្រូតិចអីបាទបងនៅក្នុងប្រការទី2លោកគ្រូអឺ
នៅក្នុងអបការទី2នឹងកលែងដែលថាសេចក្តីនេះអាបន្ទាត់ទី3លោកគ្រូពួកសត្រូវនោះឲ្យប្រាជ្ញាសេចក្តីនេះយ៉ាងណាពលធម៌ដែលជាផ្នែកអកុសលឬក៏ផ្នែកកុសលលោកគ្រូអញ្ចឹងសំឡងក្នុងការទៅទឹកយល់ដែរលោកគ្រូជាផ្នែកអកុសលធម៌ទាំងនោះមានភាពមិនញាក់ញាល់ក្នុងនីតិរបស់ខ្លួនគឺតាំងមកអាហ្នឹងព្រោះវាបតិបៈនិងអកុសលដូច្នេះមិនជាកុសលទេលោកគ្រូត្រង់ណាបងតាំងកន្លែងបន្ទាត់ទី3លោកគ្រូបន្ទាត់ទី3អាកន្លែងបកាទី2ចាមានពីរបកាទី1ហើយឃ្លាអវៈបកាទី2បន្ទាត់ទី3លោកគ្រូភាពមិនញាប់ញ័រមាន2យ៉ាងគឺមេត្តាព្រូខ្លះមិនញាប់ញ័រក្នុងនេតិរបស់ខ្លួនគឺភាពជាធំជាអ្នកគ្រប់គ្រងដែលតាំងនៅគ្រប់អ្នកគ្រប់គ្រងដែលតាំងនៅក្រោមការបង្កប់បញ្ជារបស់ខ្លួននិងការបញ្ជូប្រសពជាមួយនឹងសឹកសត្រូវហើយក៏មិនញាប់ញ័រអាចទម្លាយពួកសត្រូវនេះបានយ៉ាងណាពលៈធរដែលជាផ្នែកកុសលក៏មិនញាប់ញ័រក្នុងនតិរបស់ខ្លួននឹងអាចទម្លាយអកុសលធរដែលជាបដិបៈជាមួយខ្លួននោះឲ្យវិនាសទៅបានដោយសធាពលៈមានភាពជ្រះថ្លាយ៉ាងមមួនមិនញាប់ញ័រនឹងអាចទម្លាយអកុសលធរដែលជាហេតុមិនឲ្យជ្រះថ្លាតាមណាទៀតបកប្រការទី1ហ្នឹងចាដល់ខ្ញុំចង់សួរលោកគ្រូនោះប្រការទី2ចាអាទី2មេពលរូបខ្លះមិនញាប់ញ័រក្នុងកិច្ចនីតិរបស់ខ្លួនជាអ្នកគ្រប់គ្រងក្នុងការបង្កប់បញ្ជារបស់ខ្លួនប៉ុណ្ណោះប៉ុន្តែការបានជួបប្រសពជាមួយសឹកសត្រូវហើយมันអាចនឹងទម្លាយពួកសឹកសត្រូវឲ្យបរាជ័យសេចក្តីនេះយ៉ាងណាពលៈធរដែលជាផ្នែកអកុសលទាំងនោះខ្ញុំចង់ឲ្យចំណុចខ្លាំងអកុសលណាលោកគ្រូបាទតាំងហ្នឹងហើយបងចាជាកុសលឬក៏ជាអកុសលតាំងអកុសលបងអកុសលលោកគ្រូចាអូអញ្ចឹងចាំមើលខ្ញុំអកុសលទាំងនោះមានភាពមិនញាប់ញ័រក្នុងនតិរបស់ខ្លួនគឺតាំងនៅមើមក្នុងធរដែលបាត់ព្រមជាមួយខ្លួនប៉ុណ្ណោះប៉ុន្តែការអកុសលធរដែលជាបដិបៈជាមួយខ្លួនកើតឡើងក៏មិនអាចទម្លាយបានត្រូវបន្តប្រព្រឹត្តទៅតាមផ្នែកអកុសលទៅទៀតដោយជាអហិរកៈពលៈជាដើមអូចាបាទពីព្រោះនៅក្នុងពលៈនេះដែលយើងសិក្សានៅក្នុងមិសកៈនេះសិក្សាកម្លាំងរបស់អកុសលនិងកម្លាំងរបស់កុសលអញ្ចឹងអត់ដូចនៅក្នុងពុទ្ធិបកយៈអេអញ្ចឹងទៅសរុបពលៈនេះឯងសរុបចំនួនពលៈទាំងអស់ទាំងកុសលផងទាំងអកុសលផងទាំងអវិជ្ជាកតៈមកផងអញ្ចឹងចាអញ្ចឹងប្រកាសបាទនៅក្នុងសង្កហៈខាងមុខគឺពលៈនោះលើកយកតែបែកខាងកុសលមកទេគឺយកពលៈតែ5មកទេអត់យកពលៈទាំងដែលជាអកុសលមានអនោតបៈមានអហិរកៈអីហ្នឹងយកមកសិក្សាអត់ទេចឹងបាទអញ្ចឹងបានន័យថាប្រការទី1យើងយកអាខាងកុសលប្រការទី2យកខាងអកុសលអញ្ចឹងគឺចឹងបាទបាទចាចាយល់បានលោកគ្រូសូមអរគុណនៅក្នុងសេចក្តីដែលលោកឧបមានេះតាមធម្មតាកុសលពេលដែលកើតឡើងវាទម្លាយអកុសលផងហើយនឹងធ្វើឲ្យកុសលនឹងប្រព្រឹត្តទៅផងពេលខ្លះដែលកើតឡើងមកហើយដូចជាសធាពេលណាដែលកើតឡើងហើយធ្វើឲ្យសធានឹងឯងទម្លាយ
ទម្លាយនៅភាពគ្មានសទ្ធារបស់បុគ្គលនោះចោលអញ្ចឹងសទ្ធានេះឯងទៅមានកម្លាំងច្រើនអញ្ចឹងលោកថាត្រង់កន្លែងនេះពេលណាដែលសទ្ធាកើតទម្លាយនៅសទ្ធាអត្តភាពដែលគ្មានសទ្ធានោះឯងឲ្យសាបសូន្យទៅអញ្ចឹងការដែលលោកឧបមាដូចជាមេតបតែបញ្ជាកូនតបនឹងឯងឬក៏កូនទាហាននឹងឯងឲ្យច្បាំងសត្រូវឲ្យបរាជ័យទៅបានអញ្ចឹងលោកទុកជាភាពគ្មានសទ្ធានឹងឯងជាសត្រូវហើយសទ្ធានេះឯងទុកជាមេតបអញ្ចឹងលើកសម្បយុត្តធម៌ដតីសោភណចេតសិកដតីដែលកើតរួមជាមួយសទ្ធានឹងឯងចាត់ទុកដូចជាកូនតបដែលនៅក្រោមបញ្ជារបស់សទ្ធាអញ្ចឹងសត្រូវគឺភាពគ្មានសទ្ធាដែលហៅថាអសទ្ធានោះឯងត្រូវទម្លាយទៅទម្លាយទៅនេះមានពីរលក្ខណៈទៀតទម្លាយទៅនៅក្នុងខណៈដែលសទ្ធានេះដល់នៅភាពជាពលៈនិងមួយទៀតទម្លាយនៅសទ្ធាទម្លាយនៅភាពអសទ្ធានេះឯងឲ្យជាសមុច្ឆេទតែម្ដងពេលណាដែលទម្លាយឲ្យជាសមុច្ឆេទដោយជាពេលណាដែលសទ្ធាប្រព្រឹត្តទៅនៅក្នុងសោតាបត្តិមគ្គជាដើមហើយមួយទៀតនិយាយអំពីការលោកឧបមាដូចជាអកុសលអកុសលដែលលោកលើកឡើងថាអកុសលខ្លះជាពលៈដែរនោះពីព្រោះអកុសលពេលដែលកើតឡើងហើយมันអាចទម្លាយនៅអកុសលផងដែលជាសឹកសត្រូវបានទេពីព្រោះអកុសលដល់ទីទៀតដែលកើតឡើងហើយมันអាចទម្លាយនៅអកុសលដូចគ្នាបានហើយកើតឡើងជាមួយគ្នាបានរហូតអញ្ចឹងទៅលោកលើកឡើងបានដល់ឧទាហរណ៍ដូចជាអនត្តបៈអញ្ចឹងអនត្តបៈកើតជាមួយអកុសលទាំងអស់វាអត់អាចទម្លាយគេប៉ុន្តែកើតជាមួយគេបានទៅគ្រប់គ្នាហ្មងវាអត់អាចទម្លាយអកុសលដតៃទៀតបានទេអញ្ចឹងកើតឡើងជាមួយនឹងអកុសលដតៃទៀតបានអញ្ចឹងលោកថាដែលលោកឧបមាត្រង់ថាភាពមិនញប់មិនញប់ញ័រនោះដែលលោកលើកឡើងក្នុងប្រការទី2ថាមិនញប់ញ័រនៅក្នុងកិច្ចនីតិរបស់ខ្លួនក្នុងភាពជាអ្នកគ្រប់គ្រងក្នុងការបង្កប់បញ្ជាតែប៉ុណ្ណោះប៉ុន្តែពេលដែលជួបប្រសពជាមួយនឹងសត្រូវគឺអាចញប់ញ័រគឺមិនទម្លាយប៉ុន្តែនៅក្នុងការគ្រប់គ្រងនិងការបង្កប់បញ្ជាគឺរមែងមានកម្លាំងគ្រប់គ្រាន់អញ្ចឹងដូចជាពូហេតអហិរកៈអនត្តបៈជាដើមគឺថាសភាពរបស់ខ្លួនគឺមិនខ្លាចមិនខ្មាស់ចំពោះទុច្ចរិតហើយមិនខ្លាចចំពោះផលរបស់បាបទេក៏ប៉ុន្តែសູ້ថាភាពដែលមិនខ្លាចភាពដែលមិនក្តៅក្រហាយជាដើមចំពោះបាបនោះគឺរមែងធ្វើឲ្យអហិរកៈនិងអនត្តបៈនឹងកំចាត់នៅអកុសលដែលខ្លួនកើតជាមួយនឹងបានថាអត់គឺប្រព្រឹត្តទៅជាមួយអកុសលទាំង12ប្រភេទហ្នឹងទៅបានរហូតតែម្ដងអញ្ចឹងលោកថាកាលបើជួបប្រសពជាមួយនឹងសឹកសត្រូវហើយมันអាចទម្លាយបានទេក៏ប៉ុន្តែប្រព្រឹត្តទៅជាមួយគ្នាបានអញ្ចឹងពាក្យថាពលៈនេះដំបូងយើងបងយល់ឲ្យសេចក្ដីឧបមាមិញចាលោកគ្រូចាយល់បានលោកគ្រូចាំពាក្យថាពលៈនេះយើងប្រែមកធម្មតាប្រែថាកម្លាំងបាទប្រែថាកម្លាំងបើយើងប្រែមកទូទៅប្រែថាកម្លាំងនឹងឯងអត់មានប្រែអីច្រើនទេប៉ុន្តែ
នៅក្នុងសេចក្តីនេះដែលលោកលើកតាកតងដល់នឹងសភាវធម៌ចឹងគឺលោកលើកឡើងយកភាពគ្របសង្កត់បាទភាពគ្របសង្កត់ហើយភាពគ្របសង្កត់នេះអាចប្រព្រឹត្តទៅបានដោយលោកលើកឡើងតាកតងជាមួយនឹងកម្លាំងរបស់សភាវធម៌ពីប្រពៃថាពលៈនេះមានអត្តន័យបានច្រើនយ៉ាងដែរដូចជាស្មើនឹងពាក្យថាអនុភាវៈដែលយើងថាអនុភាពនោះណាអញ្ចឹងតើលោកសំដែងវចនថាលោកសំដែងអត្តរបស់ពាក្យថាពលៈនេះឯងដោយអត្តទី1ព្រះថាកថាលោកសំដែងថាមិនកំរើកមិនញាប់ញយបាទមិនកំរើកមិនញាប់ញយនេះឯងគឺនៅក្នុងរូបបាលីយ៉ាងនេះលោកសំដាយថាអកម្បណៈបាទអកម្បណៈថេនៈពលៈឈ្មោះថាពលៈព្រោះជាសភាវៈមិនកំរើកបាទមិនកំរើកនេះលោកថាមិនញយមិនញប់ញយអត្ថកថាលោកសំដាយរូបមួយទៀតហើយថាកម្មបេយៈអកម្បយត្ថេនៈពលៈឈ្មោះថាពលៈព្រោះមិនត្រូវធរដតីធ្វើឲ្យកំរើកឬញ័របាទអញ្ចឹងសេចក្តីតាំងពីនេះមួយលោកសំដែងថាសភាវៈមិនកំរើកមិនញាប់ញ័រមួយទៀតមិនត្រូវធរដតីធ្វើឲ្យកំរើកនិងញាប់ញ័រនៅក្នុងអត្ថបទមេរៀនយើងតិគុណសត្ថមចតកសំដែងអត្ថាអកម្មបណត្ថេនៈពលៈប្រែថាសភាវៈមិនកំរើកមិនញាប់ញ័រនៅក្នុងអថសាលនីអថកថាសំដែងថាអកម្មបយ័តថេនៈពលំគឺសភាវៈដែលមិនត្រូវសភាវៈដតីធ្វើឲ្យកំរើកញ័របាទអញ្ចឹងអត្តន័យទាំងពីរយ៉ាងនេះមួយគឺសំដៅយកសភាពមិនញាប់ញ័ររបស់ខ្លួននិងមួយទៀតទោះបីជាត្រូវសភាវៈធរដតីចូលមកក៏ដោយឬក៏ត្រូវកើតរួមជាមួយនឹងសភាវៈធរដតីក៏ដោយក៏មិនកំរើកញយគឺនៅតែប្រព្រឹត្តដោយសភាពរបស់ខ្លួនល្មមនឹងគ្រប់សង្កត់សភាវៈធរដតីបានពីព្រោះពាក្យថាពលៈនេះហេតុអីបានជាលើកឡើងថាអាចគ្រប់សង្កត់បានពីព្រោះពាក្យនេះលោកសំដែងអត្តន័យទុកច្រើនយ៉ាងសំដែងអត្តន័យស្មើនឹងពាក្យបភាវៈ
ប្រែថាគ្របសង្កត់ឬអភិភវៈបាទបភិវៈក៏ប្រែថាគ្របសង្កត់អភិភវៈក៏ប្រែថាគ្របសង្កត់អនុភវៈបាទនេះមានអត្ថន័យច្រើនដោយលោកសំដែងអត្ថន័យនេះដើម្បីបង្ហាញឲ្យយើងបានជ្រាបដឹងថាសភាវៈធទាំងឡាយមានសទ្ធាមានសទ្ធាមានវិរិយៈមានសតិមានសមាធិជាដើមហ្នឹងគឺពេលណាដែលដល់នៅសភាពជាពលៈគឺអាចគ្របសង្កត់មានអំណាចមានសេចក្តីឧស្សាហ៍មានសេចក្តីឧស្សាហ៍និងមានភាពមិនត្រូវធដតីធ្វើឲ្យកម្រើកញ័របានអញ្ចឹងពេលណាដែលដល់នៅសភាពជាពលៈហើយមានកម្លាំងដែលមិនត្រូវធដតីណាណាធ្វើឲ្យកម្រើកញ័របានហើយអាចធ្វើឲ្យធដតីដែលកើតរួមជាមួយនឹងខ្លួននឹងឯងប្រព្រឹត្តសម្រាប់ចោះសម្រងប្រព្រឹត្តទៅតាមអំណាចរបស់ខ្លួនប្រព្រឹត្តទៅតាមសភាពឧស្សាហ៍របស់ខ្លួនដោយខ្លួននឹងឯងមានកម្លាំងច្រើនបាទដោយខ្លួននឹងឯងមានកម្លាំងច្រើនអញ្ចឹងទៅបានជាព្រះដីកាចារ្យលោកបានសំដែងវចនថាទៅតាមរូបស័ព្ទពីប្រអត្ថន័យទី1និងទី2ដែលសំដែងថាអកម្មបណ្ឌិតភេទអ្នកពលាំងនេះហើយនឹងអកម្មប្រយ័តភេទអ្នកពលាំងព្រះថកថាលោកមានបំណងធ្វើពលៈស័ព្ទនេះឲ្យទៅជារលហិសុទ្ធនាមបាទគឺជានាមស័ព្ទដែលមិនចាំបាច់ប្រកបរូបមកអំពីស័ព្ទដតីដតីប៉ុន្តែអត្តន័យមួយទៀតដែលព្រះដីកាចារ្យលោកសំដែងទុកមកថាបលិយន្តិឧបនេនេះដែលគុណព្រះសទ្ធម្មចោតកៈលោកសំដែងអត្តន័យវចនថាអរបស់ពាក្យថាពលៈនេះឯងទុកប៉ុន្តែដីកាយចាបានសម្ដែងអធិប្បាយមន័យទៀតមន័យទៀតដោយលោកលើកថាពលិយន្តិឧបន្នុបណេបាទថែមពាក្យថាកើតឡើងនិងមិនទាន់កើតឡើងប៉ុន្តែនៅក្នុងអត្ថបទនៃរៀនយើងមានត្រឹមតែពាក្យឧបណេប្រែថាកើតឡើងបដិបខធម្មេសហន្តិមេតន្តៃតិពលានេះប្រែថាសភាវៈធរទាំងឡាយឯណារមែងមានកម្លាំងសង្កត់សង្កិនពាក្យថារមែងមានកម្លាំងនេះគឺលោកយកសັບនឹងប្រែស្រួលប៉ាន់ពាក្យថាពលិយន្តិនេះពលៈធៀបមិនមែនប្រែថាត្រឹមតែថាមានកម្លាំងទេបើយើងប្រែថាកម្លាំងទៅទេវាជានាមស័ព្ទហើយប៉ុន្តែពាក្យថាពលៈនេះឯងប្រែថាគ្របសង្កត់ពីព្រោះលោកឲ្យវេវចនថានៅក្នុងសេចក្តីនេះស្មើនឹងសហន្តិស្មើនឹងមត្តន្តិប្រែថាគ្របសង្កត់ក៏បានប្រែថាញញីក៏បានពាក្យថាពលៈនេះ
ប៉ុន្តែខ្មែរយើងប្រែសរុបសេចក្តីពាក្យថាពលៈនេះដោយផ្ទៃថាកម្លាំងបាទពលិយន្តិស្មើនឹងពាក្យថាចាអើលឺលឺដូចជាលឺតិចតិចលោកគ្រូអើមិននេះវាឡើងពើលឿងមិននេះឥឡូវលឺច្បាស់វិញទេណាបងចាលឺលោកគ្រូប៉ុន្តែនៅដូចរៀងខ្ទាស់អត់អីទេលោកគ្រូដល់មកដែរហើយទៀតហើយចង់ហៅចាចាលោកគ្រូចាអត់អីលើវិញចាបាទអញ្ចឹងពាក្យថាពលៈនៅក្នុងសេចក្តីនេះគឺសំដៅយកធដែលអាចគ្របសង្កត់នៅធដតីឬក៏អាចញាំញីនៅធដតីដែលកើតរួមជាមួយនឹងខ្លួនផងហើយនឹងញាំញីនៅសត្រូវរបស់ខ្លួនផងបាទអញ្ចឹងតើប្រលោកសំដែងសភាពនៃការគ្របសង្កត់នេះឯងដោយសភាពញញីនៅធបតិបៈដែលកើតឡើងហើយអាហ្នឹងមន័យអញ្ចឹងន័យដែលលោកឧបមានៅក្នុងអត្តបទមេរៀនយើងគឺទី1លោកឧបមាដោយសភាពជាអ្នកដែលគ្របសង្កត់បង្កប់បញ្ជាឲ្យធ្វើឲ្យបតិបៈធហ្នឹងធ្វើឲ្យបតិបៈធហ្នឹងมันអាចកើតឡើងបានហើយនៅមួយទៀតគឺអាចប្រព្រឹត្តទៅជាមួយនឹងបតិបៈធដូចគ្នាក៏ប៉ុន្តែដោយខ្លួននឹងឯងឡើងធ្វើជាប្រធានរបស់បតិបៈធហ្នឹងអញ្ចឹងនៅក្នុងការសំដែងអត្តន័យរបស់លោកនេះគឺលោកសំដែងឲ្យឃើញសភាពរបស់ពាក្យថាពលៈនេះឯងជាធដែលមិនកម្រើកញាប់ញ័រនោះហើយនឹងមិនត្រូវធដតីធ្វើឲ្យកម្រើកញាប់ញ័រនោះឯងជាប្រការមួយនិងមួយទៀតឈ្មោះថាពលៈព្រោះជាធដែលមិនត្រូវបតិបកធធ្វើឲ្យកម្រើកញាប់ញ័រអញ្ចឹងសភាពនៃទាំងពីរនេះមួយមិនកម្រើកញាប់ញ័រមួយទៀតមិនត្រូវបតិបកធនឹងឯងធ្វើឲ្យកម្រើកញាប់ញ័រអញ្ចឹងធដែលមានសទ្ធាជាដើមមានសតិជាដើមដែលដល់នៅសភាពជាពលៈហើយគឺរមែងមិនកម្រើកញាប់ញ័រដោយសភាពនៃធដែលជាសត្វក៏ត្រូវដល់ខ្លួនយ៉ាងណាតធាវិរិយៈជាដើមនោះឯងរមែងដល់នៅសភាពឈ្មោះថាពលៈបាទអញ្ចឹងសក្តិនេះយើងយល់នៃពាក្យថាពលៈប៉ុណ្ណឹងចាស់ចាំបន្តទៅក្នុងថ្ងៃស្អែកជាបន្តទៅទៀតបាទអញ្ចឹងប៉ុណ្ណឹងចាស់អញ្ចឹងសូមអនុមោទនីបាទ